សួស្តីអ្នកនរគ្នាជំពូកទី1ចំណុចទី8 Visual Style Visual Style នៅក្នុង CMap គឺនៅខាងផ្នែកខាងនេះនេះ viewport ណាក៏បានដែរយើងអាចរើសយក Visual Style ឧទាហរណ៍ថាឥឡូវយើងមាន object plan យើងមាន box យើងយក box មកគូយើងមានជា cylinder យើងមានជា tip យើងមានជាteapot ហើយយើងចាក់ texture មកលើ plan នេះអញ្ចឹង material ដែលមានស្រាប់របស់ corona ឧទាហរណ៍ថាខ្ញុំរើសយក floor ឈើចុះអស់មកចូលលើ plan នេះខ្ញុំអាចបិទទាំងនេះចោលណាយើងអាចបិទសំខាន់មកយើងដាក់ឲ្យចំណាដាក់ឲ្យចំសញ្ញាដែរនេះគឺយើងអាចអស់វាមកលុបវាចោលបានហើយតទៅទៀតខ្ញុំដាក់ពន្លឺមួយពន្លឺខាងនេះចុះហើយយើងធ្វើការរំកិលពន្លឺឡើងទៅលើបន្តិចហើយយើង render គឺយើងបំលែងទៅជាកូនណាសិន complete tool នេះណាដោយសារវាជាប់វារេមកពីនីតែម្ដងអញ្ចឹងយើងបំលែងទៅជាកូនណាវិញអញ្ចឹងយើងសាក់ render ចុចលើប៊ូតុងនេះយើងឃើញថានៅពេលដែលយើង render គឺយើងឃើញស្រមោលណាមានស្រមោលរបស់គេណាភ្លើងមានស្រមោលធម្មតាទេក៏តែនៅក្នុង viewport របស់យើងគឺអត់បង្ហាញទេអត់បង្ហាញស្រមោលលក្ខណៈ reflect a time ទៀតទេណាមិនពេញក៏អត់បង្ហាញដែរអញ្ចឹងដើម្បីយើងបង្ហាញលក្ខណៈដូចជាស្រមោលអីផ្សេងទៀតណាជាឆ្អឹងអីផ្សេងទៀតអានោះគេហៅថា wireframe ឧទាហរណ៍ថាយើងមាននេះគេ facet ណា facet គឺវាបង្ហាញទំនងចេះជ្រុងក៏តែឃើញ texture ណាមានផ្ទៃបើនឹងច្បាស់គឺអត់បង្ហាញជាផ្ទៃទេបង្ហាញជាជ្រុងតែម្ដងជា flat color ណាអត់មើលទៅអត់ឃើញទំនងវានេះទេជាតប៉ែត hidden line នេះ hidden line ជា clay clay គឺក្រហមពីច្រើន clay គេសម្រាប់ផ្នែកគូណាអ្នកដែលមានជំនាញគូគេច្រើនយក clay ដើម្បីគូទៅវាលិចល្បាក់លិចអីមកណាវាមានផ្សេងទៀតណាដូចជា graphic tail នេះគ្រាន់តែជាការ display ក្នុង viewport តែប៉ុណ្ណោះណាយើង render គឺយើងអត់ចេះអញ្ចឹងទេជាស្អីទៀត wireframe wireframe គឺយើងធ្លាប់ដឹងថានៅក្នុង top front វិញគឺ wireframe ចំណែក perspective គឺលក្ខណៈជា set អញ្ចឹងយើងអាចដូរណាដូរមក set ឬក៏យើងអាចដូរនៅក្នុង viewport អាផ្សេងទៀតក៏បានដែរណាជា default setting តែម្ដងក៏តែមួយទៀតដែលវាលំបានគឺអត់នៅក្នុងនេះទេ visual style គឺនៅកន្លែងនេះវិញយើងយកមក high quality ពេលនោះវានៅបង្ហាញស្រមោលណាហើយនឹង reflect អីនៅក្នុងនេះពន្លឺអីទាំងអស់នៅក្នុងនេះណាដូចយកໄວ້ដែលយើងរដើមឃើញមិនអញ្ចឹងប្រថាវាបានកម្រិតទៅ 20% ណានៃ render ប៉ុណ្ណឹងអញ្ចឹង cinematic គេចង់ឲ្យ update នៅក្នុង viewport ដោយមិនចាំបាច់ត្រូវការ render ទេព្រោះតែមិនអាចធ្វើបានទេវាត្រូវការលក្ខខណ្ឌនៃហាក់វាពោះចំណែក Photoshop គឺត្រូវការ render យើងគូទៅយើងកាត់អីនោះនឹងឃើញតែម្ដងណាជាងខ្ញុំមើលលក្ខណៈលម្អិតថែមទៀតដូចជានៅក្នុងនេះខ្ញុំមានគំរូផ្ទះយើងមើល bounding ច្បាស់គឺបង្ហាញលក្ខណៈចេះ clay លក្ខណៈចេះ consistent color លក្ខណៈចេះណា facet hidden line realistic គឺមានសមោលនេះនៅក្នុង viewport ដូចលោកគ្រូបង្ហាញបែបនេះឯង set viewport អត់បង្ហាញលក្ខណៈសមោលទេគាត់តែឃើញ texture របស់វាអញ្ចឹង wireframe ណាចុងក្រោយចុង wireframe គឺគូម្ដងគេគឺលក្ខណៈគេចង់ឲ្យយើងឃើញរបស់ដែរនៅក្នុង wireframe ណាឧទាហរណ៍ថាឥឡូវយើងមានថែម box មួយទៀតមកនេះយើងគូ box នៅក្នុងបន្ទាយទៅណានឹងឯងបន្តែក្នុងបកចឹងតែយើងឃើញហ៎យើងមើលក្នុង wireframe គឺមើលឃើញគំតែបើសិនមកយើងមើលនៅក្នុងលក្ខណៈនៃ default setting គឺយើងមើលឃើញហ៎ wireframe គឺគួរម្ដងឲ្យមើលរបស់ខាងក្នុងហើយនឹងនៅពីក្រោយអញ្ចឹងទេបាទសូមអរគុណអ្នកនាងសូមជម្រាបលា